កៃនាំមកជូនទស្សនាដោយបាទដឹកនេះទៅអឺកាបាកាសូហ្គាហ្វ្រីមានជាតិស្ករ 100% ដែលអ្នកជំនាញទឹកនោមផ្អែមក៏អាចពឹងកម្លាំងបានបើសិនវាជាការប៉ັດមែនណាអូនត្រេកអរខ្លាំងណាស់បើសិនជាអូនមិនជឿទេអូនសួរតែតលេទៅក៏បានដែរណាសួរតលេម៉េចបងមកទឹកតលេចុះមកខាងល្អក់មកខាងថ្លាម៉ែកង់នឹងទន្លេសាបមិនត្រូវធៀបគ្នាទេណាទន្លេម៉ែកង់ខែប្រាំងខែប្រាំងគឺល្អក់ខែបសាក៏ល្អក់ធ្វើម៉េចຕົកចិត្តបានទេចុះម៉េចក៏អូនដឹងថាទន្លេទាំងពីរមិនអាចຕົកចិត្តទៅបាននោះទន្លេចាក់ទៅមុខអើយចូលហោះមកប្រសពសពសាជាមួយគ្នារវាងមេកុងនិងទន្លេសាបសូមអ្នកដឹកដៃពួកយើងទាំងពីរនាក់បាននៅជាមួយគ្នាបានចូលវែងផងដោយអ្វីដែលបងបាននិយាយអញ្ចឹងគឺស្នេហារបស់ពួកយើងទាំងពីរនាក់គឺមានទេពតានឹងជួយប្រោះព្រំដល់សេចក្តីស្នេហារបស់យើងមិនមានអ្វីមកបំបាច់បំបាក់ស្នេហារបស់យើងបានឡើយភីរ៉ាបងស្រឡាញ់អូនណាស Ya baya, apa yang min cerak on? Tuh. Ayo cho biya mấy à là ít. Apa yang min cerak on? Ayo cho biya mấy à là ít. Ayo mình đi bách đi. Bởi tại dưới á, chồng vay bố anh nữa à. អីមិនសោចមែនញ៉ាត់ញ៉ាត់ចង្រៃអាចអុយអាយ៉ាអាយ៉ាអាយ៉ាអូយអូយអូអាចង្រៃពួកឯងកំរត់អុយកំភ្លើកំភ្លើកំភ្លើបបបបនៅបាននេះនៅបាននេះបបលឿនលឿនលឿនអាយកំភ្លើអើយយើយអាយបបបបបអាយលឿនបោអាយលឿនពួកឯងបតូតេអត់ចង់ឆេះទៀតអីតតតតប៉ូលីសណែកៃដេកមិនប្រណីខ្ញុំគឺជាអ្នកបាញ់គឺពេលនេះកូននៅប៉ូលីសលបាហ៎ថាម៉េចអាយនៅប៉ូលីសហ៎